ធីកាពីខ្លួនពីការឆ្លងជំងឺ COVID-19 ជំងឺ COVID-19 បានរីករាលដាលជាខ្លាំងនៅក្នុងប្រទេសកម្ពុជាយើងដូច្នេះហើយពេលដែលកូនចេញទៅក្រៅកូនកុំភ្លេចពាក់ម៉ាស់ឲ្យបានជាប់ខ្ជួនហេតុអីទៅពុកពីព្រោះម៉ាស់អាចការពារផ្លូវដង្ហើមយើងពីការឆ្លងវីរុសកូវីដ-និងវីរុសផ្សេងផ្សេងបាទពុកការពាក់ម៉ាស់ពិតជាសំខាន់ណាស់រីឯការជ្រើសរើសម៉ាស់ឲ្យសមនឹងមុខនិងតាមវ័យក៏សំខាន់ដែរយើងមិនត្រូវជ្រើសរើសម៉ាស់ដែលធំជាងមុខហើយធូររលុងនិងមិនគ្របលើច្រមុះនោះទេយើងត្រូវជ្រើសរើសម៉ាស់ណាដែលស័ក្តិសមនឹងទំហំមុខហើយគ្របមាត់និងច្រមុះឲ្យបានជិតល្អអ្នកកូនម៉ាស់សម្រាប់កូនក្មេងក៏ដូចគ្នាដែរយើងត្រូវជ្រើសរើសម៉ាស់ណាដែលស័ក្តិសមនឹងទំហំមុខរបស់កូនមិនធំពេកមិនតូចពេកហើយគ្របមាត់និងច្រមុះឲ្យបានជិតល្អដូចគ្នាណាកូនកូនត្រូវតែពាក់ម៉ាស់ឲ្យបានខ្ជាប់ខ្ជួនបើទោះបីចេញទៅក្រៅតែមួយភ្លែតក៏ដោយបាទពុកចំណែកឯការលាងសម្អាតដៃនិងរក្សាអនាម័យដៃក៏ចាំបាច់ដែរកូនមិនចឹងពុកការមិនលាងដៃឬលាងដៃមិនបានស្អាតអាចធ្វើឲ្យមានរោគដែលទុំនៅលើដៃឆ្លងចូលទៅក្នុងខ្លួនរបស់យើងនៅពេលដែលញ៉ាំអាហាររួចធ្វើឲ្យយើងនឹងមិនស្រួលខ្លួនឈឺពោះនិងរាករូសជាដើមក្រៅពីលាងដៃនឹងសាប៊ូកូនក៏អាចលាងដៃជាមួយនឹងអាល់កុលបានដែរយើងដាក់អាល់កុលសមល្មមនៅលើដៃហើយញីឲ្យសពដៃរបស់យើងយ៉ាងតិច20វិនាទីនៅពេលដែលយើងសម្អាតដៃស្អាតមេរោគក៏ហ្វក់និងមិនមានទៀតទេយើងអាចកាន់ញ៉ាំអាហារបានដោយអស់ការបារម្ភបានហើយម្យ៉ាងទៀតកូនមិនត្រូវទៅកន្លែងណាដែលមានមនុស្សច្រើននោះទេហើយអីពុកពីព្រោះកន្លែងដែលមានមនុស្សច្រើនអាចធ្វើឲ្យមេរោគកូវីដចម្លងគ្នាយ៉ាងលឿនរហ័សយើងត្រូវរក្សាគម្លាតពីគ្នានឹងគ្នាយ៉ាងតិច1ម៉ែត្រកន្លះសរុបមកកូនត្រូវពាក់ម៉ាស់ឲ្យបានត្រឹមត្រូវនិងខ្ជាប់ខ្ជួនរក្សាអនាម័យដៃឲ្យស្អាតជានិច្ចលាងសម្អាតដៃជាមួយអាល់កុលនិងសាប៊ូឲ្យបានញឹកញាប់នឹងការរក្សាគម្លាតពីគ្នាពិតជាចាំបាច់ណាស់ក្នុងការបង្ការការឆ្លងជំងឺនេះយើងទាំងអស់គ្នាត្រូវតែការពារនិងប្រុងប្រយ័ត្នឲ្យបានខ្ពស់ដើម្បីសុខភាពគ្រួសារនិងសង្គមជាតិយើង